បាទទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីវគ្គនេះយើងខ្ញុំនឹងជួបទូរស័ព្ទទៅកាន់ភ្នាក់ងាររាយការណ៍នៅតាមបណ្ដាខេត្តមួយចំនួននៅទីមួយជួបនឹងភ្នាក់ងារប្រចាំការនៅក្នុងខេត្តបាត់ដំបងគឺលោកកាំងរីបាទលោកកាំងរីជំរាបសួរបាទជំរាបសួរលោកប្រធានក្នុងលោកសុខាបាទបាទពីបាត់ដំបងមានអ្វីរាយការណ៍បាទបាទប្រតិភិជនមានសេចក្តីរាយការណ៍មួយថាឲ្យលុយធ្វើសាក់លេខម៉ូតូជាង 3 บาทលោកសុខាបាទវិជាបរិវត្តក៏ដូចជាមន្ត្រីរាជការប៉ូលីសទាហានឬនៅក្នុងក្រុងបាត់ដំបងខេត្តបាត់ដំបងដែលទិញម៉ូតូថ្មីមកប្រើប្រាស់ហ្នឹងបានឲ្យហងមាសដឹងថាពួកគាត់បានមកម៉ាយដៅទៅហើយនឹងការយ៉ាឡៃច្រកចេញចូលតែមួយរបស់សាលាក្រុងបាត់ដំបងដែលជាកកយ៉ាឡៃមួយលំរើសេវាសាធារណៈជូនប្រជាពលរដ្ឋឲ្យបានអន្តិវេលាតែបែរជាកកយ៉ាឡៃមួយនេះធ្វើផ្ទុយពីគោលបំណងរបស់ប្រជាពលរដ្ឋទៅវិញក្នុងការធ្វើសាល
យកមកប្រើប្រាស់តាមចំទៅតាមច្បាប់នៅកាយឡៃចោចេញចូលតែមួយក្នុងក្រុងសាលាក្រុងបាត់ដំបងតែតាំងពីធ្វើរហូតមកដល់ពេលនេះខ្លះ6ខែខ្លះ1ឆ្នាំនិងខ្លះ2ឆ្នាំហើយមិនទាន់បានដាក់លេខមកប្រើទៀតបាទហើយពេលនេះប៉ូលីសចោះចាប់បន្តបន្តទៀតហើយហើយពួកគាត់មានការពៀរបារម្ភហើយពួកគាត់គាត់ថាគាត់តែសុំដាក់ពាក្យធ្វើសំណុំបែបបទបងសេវាឲ្យជាព្រៀងសំណុំបែបបទមួយហ្នឹងគឺ 14,700 រៀលហើយស្លាកលេខនឹងបានហ្នឹង11ដុល្លារវា869ដុល្លារសរុបជាង15ដុល្លារក្នុងមួយគ្រឿងបាទហើយពួកគេបន្តថាការពីប្រជាពលរដ្ឋទៅធ្វើលិខិតស្លាកលេខម៉ូតូហ្នឹងគឺបងលុយឲ្យជាហ្នឹងគេប្រាប់ថាធ្វើឲ្យចិនត្រៃឬរយៈពេលតែមួយខែទេក៏បានស្លាកលេខហ្នឹងមកប្រាហើយហើយគឺគេស្គាល់យកស្លាកលេខគឺរយៈពេលមួយខែទៅមួយខែពីមួយខែទៅ6ខែពី6ខែទៅមួយឆ្នាំរហូតដល់2ឆ្នាំទៀតបានគឺរយៈពេលអត់ហើយពួកគាត់ថាមិនដឹងពីណាបានស្លាកលេខមកប្រាប្រាស់ទេបាទបាទលោកកាំងរីឥឡូវចេះឥឡូវបងប្អូនជាប្រុសលើកឡើងបញ្ហាទាំងអស់ហ្នឹងឥឡូវទៅខាងច្រកចេញចូលទៅមួយវិញថាតើលោកបកស្រាយរបៀបម៉េចដែរអំពីការលើកឡើងបងប្អូនប្រជាប្រដ្ឋហ្នឹងបាទទីការពិតណាលោកសុខាខ្ញុំសូមបំភ្លឺទៅមន្ត្រីសាធារណការពាក់ព័ន្ធនឹងរឿងរបស់កណ្ដាលរបបនេះលោកញឹមស៊ីងឌឿនបាទមន្ត្រីសាធារណការខេត្តហ្នឹងលោកបានឲ្យដឹងថាមិនលាក់លៀមថារូបលោកជាតំណាងឲ្យមន្ត្រីសាធារណការនឹងដឹកជញ្ជូនខេត្តទទួលបន្ទុកការបំពេញបែបវត្តឯកសារធ្វើស្លាកលេខដើម្បីបម្រើសេវាជូនប្រជាពលរដ្ឋគ្រប់ចំនួនឲ្យគឺ5គ្រឿងគឺបញ្ជូនទៅ10គ្រឿងគឺបញ្ជូនបន្ទុកដល់100គ្រឿងទៀតទៅក្រសួងសាធារណការនឹងដឹកជញ្ជូនរាជធានីភ្នំពេញតាមអ៊ីនធឺណិតឬក៏ហ្វាក់ទៅតាមទី001រហូត3726គ្រឿងមិនទាន់បានស្លាកលេខនោះមកឲ្យប្រជាពលរដ្ឋប្រើប្រាស់ពីការខែឲ្យបានហើយលោកថាជំនាញលោកហ្នឹងគឺមិនពាក់ព័ន្ធនឹងការកាន់លុយចាក់នេះទេគឺលុយចាក់នេះនៅខាងប្រធានកាយឡៃចោះចេញចូលតែមួយជាអ្នកកាន់ឲ្យលុយឬក្នុងមួយគ្រឿងតម្លៃជាង15ដុល្លារហើយលោកសហគុណទៅជាង3,726គ្រឿងវាស្មើនឹងលុយជា450,000ដុល្លារឯណោះហើយមិនទាន់បានពលាក់លេខឲ្យបាទវិជ្ជាវរៈប្រាទៀតហើយក៏សួងថាបើមិនមានលុយទូទាត់គឺគាត់អាចបានពលាក់ឲ្យទេបាទហើយពាក់ព័ន្ធនឹងរឿងនេះលោកសុខៈទូអំបញ្ញមិញហ្នឹងគឺហងនេះបានជួបជាមួយលោកតោះខុនប្រធានកាយឡៃចូលចេញចូលតែមួយតាមទូរស័ព្ទតែដោយលោកមិនសូវជាចូលកន្លែងធ្វើការទេគឺលោកប្រាក់ខែកុំឲ្យគាត់ស្រាយអីលោកនឹងដោះស្រាយឆាប់ឆាប់នេះឲ្យជូនប្រជាពលរដ្ឋតែការសន្យារបស់លោកអុនជាមួយអ្នកសាព័ត៌មានក៏ដូចជាអ្នកសាប្រជាពលរដ្ឋគឺលោកបានពូកកោរហូតបាទគឺអត់ជួបមួយអ្នកសាព័ត៌មានដូចគឺគេបានហើយលោកកាំងរីខ្ញុំកាត់តែមើលថាតើលុយដែលប្រជាពលរដ្ឋបង់នៅពេលដែលទៅធ្វើស្លាកលេខហ្នឹងគឺថាគេមានតារាងកំណត់ដូចជាក់លាក់ដែលយើងអាចមើលឃើញទេបាទបាទមានត្រឹមត្រូវលោកសុខាគឺមានបានពីកាយបត្តិដែលចេញដោយកាយឡៃក៏ចេញចូលតែមិនគឺមានតម្លៃហើយនេះទិន្នន័យរបស់មន្ត្រីសាធារណការហ្នឹងដែលគាត់ដាក់ថាតាំងពី001រហូតដល់3726គ្រឿងគឺអត់ទាន់បានសម្រាប់ឲ្យប្រជាពលរដ្ឋក្នុងក្រុងបាត់ដំបងហ្នឹងគឺប្រើប្រាស់បានទាំងអស់បាទហើយ
hay sôm chè anh tinh bắp na lô sô cát cái lái rồi chỉ chỗ tại mũi chỉ cái lái mũi cái cùi dầu bay rồi bay rồi thay mặt làm chiến bàn tư có thì phu cán hay cái lái nít khát mọc chết đang chi vào đó chi lái của mô phật ông nơi là bắp mình tí chung liên liên đầm bay bùng ra sẽ vãi chun chi vào đó tại cái lái nít bàn tư tôi nâng cùi dầu bay bay rồi thay báo nâng cùi mong vào chi vào đó từ bên bàn cứ bàn giờ lui nít tập ra ra khóc tung ກະປີການໄດ້ປະຈິບຮອດຕ້ອງຈະຖືສາມໂຕຄືມັນກາຍາໄລນີ້ຄືບານຍາລຸຍຕະປາປາຄອກຕົງຕະໄວງບາດອໍຄຸນຈັ່ງປະຈິບການຂອງຍົ້ມມີປານນີ້ລູກສະຂະປີຂາດບາດດົມມາບາດຊຸມລຽບລີລູກກາງດີທີ 1 ខ្ញុំក៏មិនដឹងដូចគ្នាអញ្ចឹងមានតែសុំការបកស្រាយបំភ្លឺពីខាងប្រធានការិយាល័យច្រកចេញចូលតែមួយត្រឡប់មកវិញតែរឿងហ្នឹងវាយ៉ាងម៉េចទៅវិញបងប្អូនប្រជាប្រដ្ឋលោកចង់ដឹងហើយលោកចង់បានស្លាកលេខនោះមកប្រើប្រាស់ព្រោះក៏បោះលោកឆៃឆេះរកចាប់ដែរសំបីតែរឿងនេះគឺខាងប្រធានស្នងការគោបាលក្រុងបាត់ដំបងលោកវិរៈក៏លោកបានប្រាប់ថាគាត់អត់មានផ្លាកលេខដែរតែមកឆ្នាំមកគាត់ប្រាប់ខ្ញុំដែរថាអត់មានផ្លាកលេខមិនដ
tài mà tất ấy cứ tha mà cấp ban đây hay tầm lái cứ tha đôi ta mà tầm lái để cái ban cầm nọt chân bò cứ tha mình miên lừa tập cầm tập cái tiền đang về khơi tam chạy sải nên mình thật xa khăn mình đi ra tiền là ca không không bấy rồi không được khâu đá này học quân lên sân nhà bật to chụp nhẹ nghi dương to tiền bạc bạn chú đi solo cùng hướng tiền solo của trang lộc sọc hạ bạn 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 rất nên miên bò miên vậy đại bạn ba chấm biết chôn đi phật chia phật rót nơi trong khu căn bị mái chỉ nuôi đọc tiền nuôi xá còn ban đồng nét đặt sầm nú xua tư ở nhà thô ở khi từng đi tham mưu là hết ấy mình to lớn vào cuộc còn prà prà bạn bạn xung chơi nhiều mấy tới bạn chia mình to lớn to giờ còn bạn prà prà ngược chẳng cái này và xung chơi ba ba nhà lớn là khi từng đi ní nơi khai từng tay ní cao đương mình che chọc mình che hao chế thôi ao bông ôn và chia bỏ rót mua chỉ nuôi nứng còn miền ca nam snap chấm po ở nhà thô ở khi từng đi khai ហើយបញ្ហានេះបងប្អូនប្រជាពលរដ្ឋចំនួនតែ 10% គ្រួសារទេដែលគាត់រស់នៅក្នុងភូមិកាំងមីម៉ៃក្នុងសង្កាត់ព្រះបាទនឹងដែលប្រជាពលរដ្ឋចំណោមជាង 100 គ្រួសារទៀតនឹងនៅបន្តតាមភូមិឃុំគោះស្រុកភូមិគាត់ទៅឆ្ងាយទៀតបានភ្លើងប្រើប្រាស់អស់ហើយតែចំណែកតែពូគាត់ចំនួនដល់ 2 គ្រួសារខាងអាជ្ញាធរពីសេនីខេត្តនឹងមិនព្រមតអឲ្យគាត់ប្រើប្រាស់បាទ បាទចំពោះបញ្ហានេះខាងអ្នកយកពលរដ្ឋយើងខាងអមេសហ្នឹងបានជួបជាមួយលោកសនកំតនដែលជាអនុប្រធានអគិសនីអនុប្រធានអគិសនីហ្នឹងលោកបានបំភ្លឺថាត្រឹមតែថាការតភ្លើងនេះគឺថាខ្សែហ្នឹងអូសបានមកបានត្រឹមហ្នឹងតែ ការបញ្ជាក់ទេតនឹងគឺថាមិនបានតឲ្យបងប្អូនប្រជាពលរដ្ឋទេលោកចាំឆ្លងយោបល់ទៅប្រធានអគិសនីខេត្តបន្ថែមទៀតបាទតែលោកមិនបានបកស្រាយថារឿងបញ្ហានេះមានមិនដឿងអ្វីច្បាស់លាស់នោះទេតែទោះជាយ៉ាងណាក៏ដោយលោកមិនខណ្ឌហាប្រជាពលរដ្ឋនៅខាងភូមិមកចុងនោះភូមិខាងស្មាបានបញ្ជាក់ថាលោកបានធ្វើសំណុំ8 បុត សូមទៅអាជ្ញាធរពីសេនីខេត្តនឹងបានរួចអស់ហើយតែរឿងមូលហេតុអីមិនតអោយគាត់ហើយជាមួយនេះដែរលោកសិទ្ធសំទៀងដែរចៅសង្កាត់ព្រះបាទនឹងលោកបានបញ្ជាក់ប្រាប់ថាគាត់ក៏បានចោះហត្ថលេខាទៅលើពាក្យសុំនេះជូនប្រជាពលរដ្ឋយកទៅផ្ដល់ជូនអាជ្ញាធរពីសេនីនឹងគ្រប់គ្រងណាស់ដែរតែមករឿងមូលហេតុអីឬក៏ខាងអាជ្ញាធរពីសេនីនឹងត្រូវការសំណុំ8 បុត្រយ៉ាងណាទៀតបានជាមិនតអោយគាត់ហើយសូមស្ដាប់ប្រសាសន៍របស់គាត់លើ
chừng ba chục po bay bớt cứ bị chèp rót đập pin rú sai nên bàn xong cướp gran hay kiếm bàn cho thiệt khá hay bị cô lại cất vô tại chun khang akisani to đại bạc cọp mà bà nấu ở toàn miền khơi mà to ở trong bị chèp rót lục sầm đông po ở thường mấy bàn to bàn prapra po bị chun mà phun chieng mà rồi chết pi rồi rú sa prà bàn cướp khnì hay nó sau thì đập pin rú sa thôi ở cọt miền cà lạt và lúc cũng hơn xong xong chủ đề số lượng tích tẹt tuần nâng cả tọp lương mình ban rồi từ đầu đọc pi kêu sáng sáng được không phù miên cả tọp lương rồi rồi hai đứa nữa rồi còn một toàn miên để bạn không trong phù nữa
ខាងនៅក្រៅក្នុងនៅក្នុងសង្កាត់តែនិយាយរួមថានៅក្នុងសង្កាត់ព្រះបាទហើយគុំកាំងមីមកគឺខាងទងសង្កាត់នឹងគឺថាប្រជាបរតក្នុងចំណោមជាងជិះពីរយគ្រួសារតាមប្រាប់ថាអស់ហើយមួយចំណែកទៀតនឹងប្រជាបរតនៅគុំបកបកនោះទៅថាគុំតែរសាំងទៅខាងតសំភារីនេះក៏បានប្រាប់ថាគ្រប់គ្រាន់ដែរតែចម្លែកតែពួកគាត់ដល់ពីរគ្រួសារនៅចុងគុំទេជាច្រើនខែមកហើយមិនតអត់គាត់ប្រើ ធ្វើឲ្យគាត់នឹងបច្ចុប្បន្ននឹងគាត់ដុតទៀនដុតជាងព្រេងកាតព្រួយបារម្ភពីបញ្ហាផ្លូវនឹងផងបាទអញ្ចឹងគាត់សំណូមពរឲ្យសំណូមពរទៀតសូមឲ្យប្រធានអធិជននីខេត្តនឹងធ្វើម៉េចសូមចុះទៅពិនិត្យដល់គ្រួសាររបស់ពីគ្រួសារនឹងដោះស្រាយជូនពួកគាត់ផងបាទបាទសូមអរគុណសូមជម្រាបលាលោកកំហឿនបាទសូមអរគុណបាទបាទទូរិយាសនិកជនជាទីមេត្រីពេលនេះយើងខ្ញុំសូមអនុញ្ញាតសម្រាប់មួយផ្លែសិនមិនតែទៀតយើងខ្ញុំភ្ជ